នឹងអំពូលីតែគេក៏បានទុំជួយមកលឿនណាផាណាឯណាផាណាអូខេអត់អត់ទៅបានមកណាបាទបងប្អូនទាំងអស់គឺមាន7នាក់បាទស្រី3ប្រុស7អូប្រុស4ចុះទៅហើយប្រុសហ្នឹងគឺនៅលីទាំងអស់បានតែយកមុនគេបាទបាទនេះបាទនេះបងប្អូនប្រុសរបស់ខ្ញុំហើយនៅលីឥឡូវស្រីស្រីវិញបាទទី1មកមកជាកំហូនជាកំហៀងភឿនសភាវីបាទអញ្ជើញឡើងមកលើបាទមកហើយខាងកូនកំងបាទមួយបាទសំជែងបាទស្រុតស្រុតបាទមកបាទយកទៅមិនដាច់មកកាមេរ៉ាត្រៀមថតបាទថតហើយថតបានឥឡូវកូនកំឡោះគាត់សុំឲ្យបាទក្រុមគ្រួសារគាត់ទាំងអស់បាទដើម្បីឡើងមកលើវេទិកាបង្ហាញខ្លួនហើយដើម្បីធ្វើភារកិច្ចថ្លែងអំណរគុណបាទដល់ភ្ញៀវកិត្តិយសបាទដូច្នេះខ្ញុំរាប់ដល់3សូមអ្នកទាំងអស់គ្នាលើកដៃសំពះបាទភ្ញៀវកិត្តិយសរបស់យើងហើយក៏សូមនឹងការគាំទ្របាទអបអរសាទរបាទជូនទៅដល់ក្រុមគ្រួសារបាទអ្នកទាំង2តែម្ដងបាទដូច្នេះសូមអរគុណណា1 2 3បាទសូមសំឡេងអបអរសាទរបាទសូមអរគុណបាទសូមអរគុណសូមឲ្យអ្នកទាំងពីរទៅកាត់ផ្លែឈើបាទទៅខាងក្រោមដើម្បីបួងសួងបាទសូមពរជ័យសិរីសុភមង្គលបាទពីទេវតាឆ្នាំថ្មីគ្រប់សូមពរជ័យសិរីសុភមង្គលបាទពីម្ចាស់ទឹកម្ចាស់ដីសូមពរជ័យសិរីសុភមង្គលពីលោកមេបាទាំងសងខាងផងដែរមិនឡងបានជឿ
អំណាងការទាំងអស់ខោរទៀតមួយខោខោមួយសិន